Well I heard 17 Pro Max មកឆាហៀល មកសាកមកឆានៅមាត់ទន្លេម្ដុំគេល្បីហ៎ក្លិនឈ្ងុយ អូយលយអាគេអ្នកល្បីអា ហ្នឹងហើយ នេះអូនបងឯងថតអញ្ចឹងបងសុំចូលដែរបានអត់ បានតែតែសុំចូលតិចតិចបាននេះចូលដូចអ្នកលក់អញ្ចឹងហើយចាំខ្ញុំថតឲ្យចប់ពីអញតិចតិចដែរ អូអូអូបានបានហ៎ បានបាន ហើយមកថតស្អីទៀតអីហ៎ចែកឆ្ងាយមិន Bruh. Well I heard 17 Pro Max មកឆាហៀលចង់ញ៉ាំកាហ្វេឆ្ងាញ់មកឡៃប្តីខ្ញុំមកបងប្អូនលក់នៅមាត់ទន្លេហ៎ផឹកហ្នឹងណានេះប្តីខ្ញុំហ៎ នៅឈរថតតិចតុកហ្នឹងហើយយ៉ាងណាជីមកឆក់សាច់កហ្នឹង17ហ្នឹងបាត់ឡើយ អីហើយខ្ញុំឈួតអីឆយគេឆក់អត់ ទៅតែតែហៅយកតកយកអីមក ឆ្ងល់ដែរគ្រាន់តែតកប៉ុណ្ណឹងមិនតែតែខ្លួនឯងងាកចាប់តែប្រពន្ធនេះ បង Huh? ឲ្យកាហ្វេខ្មៅដូចរាល់ដងមួយមក យកដូចរដងមែនអារដងអត់មាន17 Pro Max ប៉ុតតក្រូចទេថ្ងៃនេះមាន17 Pro Max ប៉ុតតក្រូចខ្សែក5តម្លឹងខ្សែដៃ2តម្លឹងកាប្តីសុំទិញឲ្យលក់កាហ្វេចំណេញយកលុយទិញគ្រឿងវាទិញទូរស័ព្ទអីចឹងណាអូននេះ ចិត្តមាត់ផ្លូវមកឯងប្រយ័ត្នប្រយែងណា វាតែស្អីទេទាំងអង្គុយចាប់ដាក់ឲ្យ បាទ អួតម៉េះ អួតខ្លះទៅថៃ បងមកឆាមួយអត់យកស្គយថ្ងៃហ្នឹងមកមាត់ទន្លេមកសាកមកឆានៅមាត់ទន្លេម្ដុំគេល្បីហ៎ប៉ុន្តែអត់តោមទីម៉ានទេតែចង់ប្រាប់ថារសជាតិក្លិនឈ្ងុយប៉ុន្តែឡើងសា ហេសាស្អីអាណាប្រយមក review ថៃបានមក review ញ៉ៃញ៉ៃទិញផឹកដឹងទិញផឹកទៅថៃ អូយគ្មានពេលណា review មួយឯងទេផឹកអស់លុយហើយ review ឲ្យ free ទៀតទៅ ផឹកដឹងផឹកទៅកុំមកញ៉ៃញ៉ៃប្រយ័ត្នអញប្តឹង អូយប្តឹងទៀតអីក៏ខ្លាំងមែនទៅបានហើយឈប់ថតឈប់អីហើយទៅលក់ទៅដោហ៎ ហើកុំគ្រាន់បើពេកមក review អាណាប្រើឲ្យមក ហើយអើយទឹកសតកម្ពុជាខ្ញុំមកដល់ ដល់ពេលដល់ធំ យកធំមក នេះនេះអស់2000 ចា ដូចអត់ដែរឃើញបងឯងតមកហ៎ តែមកនៅហ្នឹងណានេះផ្ទះលើនេះ អូនៅលើនេះហី ហ្នឹងហើយ អូជួផ្ទះគេក៏អី ជួលហ្នឹងណា អូហីធ្វើកាយដែរបង អូខ្ញុំមានធ្វើការអីខ្ញុំខាង content creator អីគេ content creator អាហ្នឹងស្អីគេ អ្នកថត review អីអីចឹងហ៎ អូអ្នកប្រមូលផលិតផលអីហ្នឹងមែនមិនប្រាប់អញ្ចឹងមក content creator មិនដឹងណែអស់2000 អឺឥឡូវហៀចាខ្ញុំហៅសុំថតកន្លែងហៀអញតិចបាន review ទឹក អូទឹកសុទ្ធកម្ពុជាហ្នឹងអី ហើយ អូបានបានថតថតមកស្រឡាញ់ថតឲ្យជាប់តូបហីហង តែជាប់តិចតិចទេណាឲ្យ ឲ្យជាប់មកឲ្យគេមកជួយទិញតូបយ៉ាប់ព្រួយហ្នឹង ចាំតិចចាចង់និយាយថានេះបងប្អូនស្គាល់ហើយជាមួយនឹងទឹកពិសាកម្ពុជាហើយទឹកពិសាកម្ពុជាឥឡូវគឺថាមានរង្វាន់ទៀតចង់ដឹងថាធ្វើមិនបានរង្វាន់ហ៎សាកម្ពុជាឥឡូវក៏មានរង្វាន់ដែរ អូយលយអាគេអ្នកល្បីអា ហ្នឹងហើយ នេះអូនបងឯងថតអញ្ចឹងបងសុំចូលដែរបានអត់ បានតែតែសុំចូលតិចតិចបាននេះចូលដូចអ្នកលក់អញ្ចឹងហើយចាំខ្ញុំថតឲ្យចប់ពីអញតិចតិចដែរ អូអូបានបានហ៎ បានបាន មិនមែនបងទេចាំថតបងស្រីបងវិញបងស្រីបងនេះជាងបកាយនិយាយជាងឲ្យជាប់តិចទៅ ហ្នឹងហ្នឹងហើយគាត់ បងអើយស៊ីអើយស៊ីអើយ កម្ពុជា ស៊ីគេថត ស្អីគេវាហើយមកថតស្អីទៀតអីហ៎ចែកឆ្ងាយមិនហើយដេញវាទៅហ៎ហ៎ឆ្លោះឈ្នះមកទុកឲ្យអញអញអ្នកឆ្លោះចែកឲ្យឆ្ងាយពីអញ ឈួតគេអ្នកល្បីគេមកថតទឹកសុទ្ធឲ្យជាប់តូបយើងនេះ ល្បីស្អីថ្ងៃមុនណាមកសាយកន្លែងកាហ្វេប្តីអញហ្នឹងអញវាអីមុនហ៎មកឆ្លោះមកអញរឿងមកអង្គុយ review ស្អីអញអញកន្លែងកាហ្វេប្តីអញហ្នឹងមិនដឹង ហើយថៃចែឯងហ្នឹងគាត់តែខ្ញុំថត review ទឹកសុទ្ធគេមានរង្វាន់នេះ តាំងមកបលេសទៀតណាទឹកសុទ្ធដល់ណាមានរង្វាន់ហ៎អញទៅយកទៅលក់អញទៅយកទៅផាក់រដប៉ុន្តែឃើញមានរង្វាន់នៅក្នុងដបហ្នឹងផង បើអត់ដឹងទេក៏ខំបកាយគេដែរទឹកពិសាកម្ពុជារបស់ខ្មែរបប្រជាឥឡូវគេមិនមែនមានរង្វាន់នៅក្នុងដបទេគេចាប់រង្វាន់លើកទី4ហើយនេះប្រហែលដល់លើកទី4នេះនេះរង្វាន់របស់គេនេះគេមាននៅលើកេះនោះយល់អត់កេះกระดาษដែលយើងបោះចោលនោះឡើងហ្នឹងយើងក៏បោះចោលយកមកកាត់មកហើយសរសេរឈ្មោះលេខទូរស័ព្ទអាស័យដ្ឋានមកដាក់កន្លែងដេប៉ូធំដេប៉ូរីអីហ្នឹងមានទាំងអស់ហ្នឹងហើយរង្វាន់គេមានឡើង1លានដុល្លារ5000មុខ ហើយគេឲ្យឯងប្រមាណបានឯងផឹងមកឆ្ងាយដល់អីនេះហ៎ អត់មានដឹងខ្យល់ចាំមើលអញយកមកបង្ហាញនេះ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 មីអូននេះកន្លែងហ្នឹងមិនមែនត្រូវអត់នេះ ដែលមហាសំណាងពីរោងចក្រខ្មែរបរិជីនេះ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 ឃើញអត់គេដាក់ហុកធែអីទៀតនេះកាត់ចឹងមកឲ្យបំពេញមកនេះឈ្មោះលេខទូរស័ព្ទខេត្តក្រុងអាស័យដ្ឋានយើងហ្នឹងហើយយកទៅដាក់នៅតំណាងគេនៅដេប៉ូគេហ្នឹងមក ចាំឯងដែរប្រាប់អញ បើមិនអេសួរផង អញអើយអញអញទិញឲ្យអញយកបោះចោលកេះអស់មកកណោ អឺងាប់ហើយសិតតែមហាសំណាងមហាសម្រន់នេះហើយយកទៅបោះចោលអត់ស្ដាយអីមកឥឡូវទៅអត់អញព្រោះអញត្រូវទៅដែរនេះអញមានរង្វាន់នៅក្នុងនោះដែរមានក្រដាសនៅក្នុងដែរ អឺចង់ឆ្នេះហាអញទៅឲ្យមើល មកមកមីអូនទៅដែរមីអូនអ្នកថត ហ្នឹងហើយខ្ញុំជូនទៅខ្ញុំទៅឥឡូវណា អឺតតតតតបើចង់ដឹងថាតើធ្វើម៉េចបានទទួលបានជាមួយនឹងមហាសំណាងពីក្រុមហ៊ុនខ្មែរបំរីជិកមកតាមខ្ញុំទាំងអស់គ្នាងាយស្រួលមែនទែនបងប្អូនទាំងអស់គ្នាសបកកេះចាស់ចាស់កាត់ logo លើបាតកេះមកហើយបំពេញផ្នែកខាងឈ្មោះខាងក្រងហ្នឹងណាឈ្មោះលេខទូរស័ព្ទខេត្តក្រុងទីកន្លែងដែលយើងរស់នៅមកហើយបងប្អូនទាំងអស់គ្នានឹងធ្វើការដាក់ទៅលឹកឆ្នោតដែលនៅដែលយើងបានបំពេញហើយទៅតាមកន្លែងលក់បោះដុំនៅទូទាំងប្រទេសតែម្ដងចឹងបានន័យថាបងប្អូនទាំងអស់គ្នាដែលប្រើប្រាស់ជាមួយនឹង brand របស់ខ្មែរបរិជីខ្មែរបរិជីរបស់យើងណាមិនថា ខេមរ៉ាកូឡាហ្នឹងមានទាំងអស់ខេមរ៉ាកូឡាភេសជ្ជៈកម្ពុជានិយាយទៅគ្រប់បែបយ៉ាងតែម្ដងហើយអ្វីដែលពិសេសបងប្អូនទាំងអស់គ្នានេះរង្វាន់របស់យើង មានតាំងពីសពហៅពីជីបម៉ុងឡែនទៀតអញ្ចឹងបងប្អូនទាំងអស់គ្នានៅរង្វាន់លើកទី5ម្ដងទៀតណាកុំឲ្យអាការនេះកន្លងផុតទៅឲ្យសោះព្រោះថារង្វាន់លើកទី5នឹងធ្វើការចាប់បន្តទៀតហើយ ចាបងប្អូនទាំងអស់គ្នាដែលមានចាស់សម្បកកាសសម្បកកេះចាស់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 ណាកុំទាន់បោះចោលទុកយកមកផ្សងសំណាងជាលើកទី5ដើម្បីស្វែងរកណាអ្នកណាគេដែលជា ម្ចាស់សពហៅពីជីបម៉ុងឡែន តោះឥឡូវនេះយើងទៅមើល សកម្មភាពផ្សេងៗទាំងអស់ទៀតតា ការចាប់ឆ្នោតអតិថិជនមហាសំណាងកាត់សម្បកកេះលើកទី4ក៏ពួកខ្ញុំបានចូលរួមដែរហើយគេធ្វើឡើងនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2025នឹងឯងនៅវេលាម៉ោង9ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ដោយមានការអញ្ជើញចូលរួមពីលោកអគ្គនាយកបន្តវេនផងដែរហើយចង់ប្រាប់បងប្អូនអរគ្នាថាការចាប់ឆ្នោតអតិថិជនមហាសំណាងកាត់សម្បកកេះលើកទី5ក៏គេនៅតែធ្វើដែរអញ្ចឹងបងប្អូនអរគ្នាដែលប្រើប្រាស់ជាមួយនឹងទឹកពិសាកម្ពុជាហកកម្ពុជាកូឡាឬក៏ភេសជ្ជៈបើកម្លាំងកម្ពុជាពេលដែលប្រើប្រាស់ហើយកុំបោះបង់ជាមួយនឹងសបកកេះចោលណាបងប្អូនអរគ្នាគ្រាន់តែកាត់ហើយបំពេញឈ្មោះលេខទូរស័ព្ទអាសយដ្ឋានហើយដាក់នៅតាមតំណាងរបស់ក្រុមហ៊ុនកម្ពុជាបងប្អូនអរគ្នានឹងមានឱកាសទទួលបានជាមួយនឹងរង្វាន់មហាសំណាងជាច្រើនដែលមានទឹកប្រាក់សរុបរហូតដល់ទៅ1លានដុល្លារហើយនឹងចង់ដឹងមែនទែនថាតើអ្នកណាដែលជាម្ចាស់សពហៅពីជីបម៉ុងឡែនផងដែរ។